រឿងមួយនេះបានកើតឡើងនៅក្នុងភូមិរបស់ខ្ញុំជាយូរណាស់មកហើយខ្ញុំមានអាយុ8ឆ្នាំម្ដាយរបស់ខ្ញុំគាត់បានធ្លាប់ប្រាប់ខ្ញុំថាឲ្យតែពេលយប់កណ្ដាលម៉ោង11 12គឺតែងតែមានសំឡេងឆ្កែលូរំពងពេញភូមិហើយខ្ញុំក៏បានសួរទៅម្ដាយរបស់ខ្ញុំម្ដងទៀតថាហេតុអ្វីបានជាមានឆ្កែលូរំពងពេញភូមិអញ្ចឹងម៉ែម្ដាយរបស់ខ្ញុំគាត់ក៏បាននិយាយប្រាប់ខ្ញុំទៀត គឺឆ្កែលួយយមបាលនៅឋាននរកនឹងកូនព្រោះសម័យកាលនេះណាគឺសម្បូរណាស់អាខាងមនុស្សស្លាប់ច្រើនហ្នឹងអញ្ចឹងហើយបានជាមនុស្សម្នាតែងតែនាំគ្នារត់ចូលផ្ទះរៀងៗខ្លួនអស់ ខ្ញុំក៏បានស្ដាប់ម្ដាយរបស់ខ្ញុំនិយាយរួចខ្ញុំក៏បានចូលគេងម្នាក់ឯងហើយពេលនោះម៉ោង11:12ខ្ញុំក៏បានឮស្កែលូរំពងពេញភូមិមែនខ្ញុំក៏មានអារម្មណ៍ថាភ័យព្រួយយ៉ាងខ្លាំងដៃជើងរបស់ខ្ញុំគឺញ័រអស់ហើយមានពេលមួយនោះខ្ញុំក៏បានលបមើលតាមជញ្ជាំងប្រហោងនោះហើយខ្ញុំក៏បានឃើញយមបាលកំពុងតែដើររកមនុស្សស្លាប់ឆ្កែមួយនោះក៏បានព្រុសយមបាលយ៉ាងខ្លាំងខ្ញុំក៏បានស្រែកប្រាប់ម្ដាយរបស់ខ្ញុំថា ម៉ែខ្ញុំខ្លាចខ្លាំងណាស់ខ្ញុំបានឃើញយមបាលនោះកំពុងតែដើរយកមនុស្សហើយឆ្កែក៏បានព្រុសយ៉ាងខ្លាំងខ្ញុំដូចជាខ្លាចដល់ហើយម៉ែម្ដាយរបស់ខ្ញុំគាត់ក៏បាននិយាយប្រាប់ខ្ញុំថា កុំខ្លាចអីកូនយមបាលនេះគឺគេដើរយកតែមនុស្សណាដែលចិត្តស្លាប់នោះទេហើយយើងធ្វើអំពើល្អអញ្ចឹងគេមិនមកយកយើងងាយៗនោះទេកូនកូនកុំខ្លាចអី ខ្ញុំក៏បានសួរទៅម្ដាយរបស់ខ្ញុំទៀតថាហេតុអ្វីបានជាគេដើរយកមនុស្សចិត្តស្លាប់អញ្ចឹងម៉ែម្ដាយរបស់ខ្ញុំគាត់ក៏បាននិយាយប្រាប់ខ្ញុំទៀតថា កូនឯងនៅក្មេងអញ្ចឹងមិនសូវដឹងជាច្រើននោះទេយមបាលធម្មតាគេតែងតែដើរយកមនុស្សនឹងហើយប៉ុន្តែគេដើរយកមនុស្សមិនមែនមានន័យថាទាំងអស់នោះទេគឺគេយកតែមនុស្សណាដែលចិត្តស្លាប់ហើយមនុស្សណាដែលធ្វើអំពើអាក្រក់ប៉ុណ្ណោះគឺគេមកយកទៅនឹងហើយកូនស្ដាប់បានដែរឬអត់ហើយកូនកុំភ្លេចណាធំឡើងធ្វើល្អឲ្យច្រើនៗទៅណាកូន ខ្ញុំក៏បានសួរម្ដាយរបស់ខ្ញុំចប់ពេលនោះខ្ញុំក៏បានដេកស្ងប់ទៅវិញស្អែកព្រឹកឡើងខ្ញុំក៏បានភ្ញាក់ពីដំណេកខ្ញុំបានឃើញសត្វឆ្កែនិងសត្វឆ្មាជាច្រើនបានងាប់នៅគ្រប់ទីកន្លែងពេលនោះក្នុងអារម្មណ៍របស់ខ្ញុំគឺបានស្លុតចិត្តយ៉ាងខ្លាំងហើយខ្ញុំក៏បានរត់ចូលក្នុងផ្ទះរបស់ខ្ញុំវិញម្ដាយរបស់ខ្ញុំគាត់ក៏បានត្រឡប់មកផ្ទះខ្ញុំក៏បានសួរម្ដាយរបស់ខ្ញុំបន្តទៀតថា ម៉ែចុះហេតុអ្វីបានជាមានសត្វឆ្កែសត្វឆ្មាងាប់ជាច្រើនអញ្ចឹងម៉ែម្ដាយរបស់ខ្ញុំគាត់ក៏បាននិយាយប្រាប់ខ្ញុំទៀតថា អូស្កែហើយឆ្មាស្លាប់អញ្ចឹងគឺជារឿងធម្មតាទេកូនគឺពួកយមបាលទាំងនោះគេដើរយកមនុស្សមិនបានក៏យកសត្វធាតុជំនួសវិញទៅកូន អូគឺអញ្ចឹងសោះម៉ែខ្ញុំខំតែភ័យអញ្ចឹងខ្ញុំឈប់សួរម៉ែទៀតហើយខ្ញុំក៏ឈប់សួរទៅម្ដាយខ្ញុំទៀតទៅ មានពេលមួយខ្ញុំក៏បានដើរយប់ប្រលប់ម្នាក់ឯងស្រាប់តែមានឆ្កែលូរំពងពេញភូមិមួយដងទៀតខ្ញុំក៏រកផ្លូវរត់ទៅផ្ទះមិនឃើញពេលនោះខ្ញុំក៏ចូលក្នុងព្រៃពួនម៉ោង12ក៏បានឈានចូលមកដល់ខ្ញុំក៏បានចាញ់ពីក្នុងព្រៃនោះដើម្បីឆ្ពោះទៅផ្ទះរបស់ខ្ញុំវិញតែខ្ញុំបានភ្លេចអស់អាលិញភ្លេចរឿងថាយប់មកបាលបានដើរពេលយប់ខ្ញុំក៏បាននឹកឃើញភ្លាមខ្ញុំក៏បានរត់ទៅយ៉ាងលឿនស្រាប់តែភ្លាមភ្លាមនោះឆ្កែនៅម្ដុំភូមិខ្ញុំនឹងក៏បានចាប់ផ្ដើមលូរំពងពេញភូមិខ្ញុំក៏បានរត់ចូលពួនក្នុងព្រៃវិញស្រាប់តែភ្លាមភ្លាមនោះខ្ញុំក៏បានឃើញយមបាលកំពុងតែដើរឆ្លងកាត់ក្នុងខ្លួនរបស់ខ្ញុំទាំងអស់ពោរពេញដោយភាពភ័យខ្លាចពេលនោះខ្ញុំក៏បានសម្លឹងមើលទៅយមបាលកំពុងតែដើរពេញផ្លូវខ្ញុំក៏បន់ក្នុងចិត្តថាសូមឲ្យពួកយមបាលទាំងនោះសូមឆ្លងកាត់ផ្លូវមួយនេះឲ្យឆាប់ឡើងទៅនឹងអាងខ្ញុំនេះឆាប់បានត្រឡប់ទៅផ្ទះវិញហើយយមបាលទាំងនោះក៏បានដើរទៅកន្លែងរបស់គេវិញអស់ទៅខ្ញុំក៏បានងើបចេញពីក្នុងព្រៃនោះរត់ឆ្ពោះមកផ្ទះរបស់ខ្ញុំវិញម្ដាយរបស់ខ្ញុំគាត់ក៏បានសួរខ្ញុំថា កូនឯងទឹមតែមកពីណាហ្នឹងហើយមិនក៏ហ៊ានដើរយកប្រឡប់ម៉ោង11 12បានចូលផ្ទះអញ្ចឹងកូនឯងមិនខ្លាចពួកខ្មោចព្រាយយមបាលទេអី ខ្ញុំក៏បានឆ្លើយប្រាប់គាត់ទាំងខ្ញុំបានឃើញយមបាលទាំងនោះខ្ញុំក៏បានឈឺអស់មួយអាទិត្យម្ដាយរបស់ខ្ញុំគាត់ក៏បានយកខ្ញុំយកទៅឲ្យគ្រូអាចារ្យនិងលោកក្រលាស់ទឹកឲ្យខ្ញុំក៏បានជាសះស្បើយឡើងវិញចាប់តាំងពីពេលនោះមកខ្ញុំក៏លែងចង់ដឹងរឿងយមបាលព្រាយបិសាចអីគេនោះទៀតទៅ